មួយរយៈហ្នឹងគឺខ្ញុំបានផលពីនីគីច្រើនអញ្ចឹងមានបងបងអូនអូនក៏សួរថានីគីហ្នឹងត្រូវជាអ្វីមួយខ្ញុំកូនខ្ញុំមែនបានឃើញទៅធំហើយខ្ញុំនៅក្មេងយ៉ាងអញ្ចឹងណាចាថ្ងៃហ្នឹងគឺខ្ញុំសូមបកស្រាយខ្ញុំអត់ខឹងគាត់ទេប៉ុន្តែខ្ញុំដឹងថាគាត់ហ្នឹងជាអ្នកមើលថ្មីថ្មីផងខ្ញុំតើបើថាអ្នកមើលចាស់ចាស់ផងខ្ញុំគឺគាត់ដឹងថានីគីហ្នឹងជាពីណាគេអញ្ចឹងណាបងប្អូនជម្រាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃហ្នឹងគឺមកឆាននងកាលពីម្សិលមិញថ្ងៃសង្សារនីគីគាត់មកលេងផ្ទះខ្ញុំអញ្ចឹងគាត់យកនងហ្នឹងចាយកឲ្យខ្ញុំដោយសារតែផ្ទះគាត់ហ្នឹងមានដាំបងអញ្ចឹងគាត់យកឲ្យខ្ញុំឡើងពីរឡើងធំធំអញ្ចឹងគឺខ្ញុំឆាតែមួយទេហើយខ្ញុំអត់ដែរញ៉ាំទេបងប្អូនខ្ញុំនៅស្រុកខ្មែរក៏ខ្ញុំអត់ចូលចិត្តញ៉ាំដែរហើយខ្ញុំអត់ចូលចិត្តហ្មងអាដងញ៉ាំទៅវាអលអលច្រេចច្រេចទៅដល់ពេលអញ្ចឹងទៅខ្ញុំកំរោញ៉ាំម្ដងខ្លាំងមែនតើប៉ុន្តែបើថាគេឲ្យហើយយើងណែចាក៏ចាំយកមកធ្វើទៅនោះអីស្ដាយដែរឃើញវាធំល្អបើសិនជាទិញនំផ្សារមួយនោះឡើងជាង10ដុល្លារអីណោះហើយគឺខ្ញុំបានជាមួយនឹងសាច់ជ្រូកជាតិមួយទៀតព្រោះអីតាដងសុតខ្លាចប្តីគាត់ញ៉ាំខ្ញុំដឹងតែប្តីខ្ញុំក៏គាត់អត់សូវចូលចិត្តដែរអញ្ចឹងណាហើយចាយនេះគីនោះក៏គាត់ចាំមកទៅរៀនវិញណាព្រោះអីគាត់ទៅទាំងព្រឹកចឹងហើយនឹងដឹងថាគាត់រៀនបានប្រហែលម៉ោងទេទៅម៉ោងនេះម៉ោងនោះអញ្ចឹងទៅបើកូនបើខ្ញុំនេះបងប្អូនអើយនិយាយថាសរងវិញស្លៀកលមមលមមគឺថាលបោតខ្ទេចគឺគាត់ទាញចាអស់ពីទាញខ្ញុំតែទាញនីគីតែទាញយកស្អីស្អីនៅបងប្អូនដឹងថាគាត់ចង់បានស្អីទេគាត់មិននិយាយទេគឺថាគាត់ចង់បានតែរហូតនឹងឯងហើយយើងចូលមកសិក្សាយើងវិញម្ដងមានបងប្អូនអូនក៏សួរច្រើនខ្លាំងមែនតើខ្ញុំដឹងថាហ្វេនហ្វេនថ្មីដែលគាត់ចាទៅតែមើលវីដេអូយើងអីអញ្ចឹងណាគាត់សួរហើយគាត់ចង់ដឹងចាគាត់ថានីគីនឹងពីណាគេចាយមួយពាក្យវ៉ែនតានឹងពីណាគេចាសួរច្រើនខ្លាំងមែនតើហើយខ្ញុំអត់មានពេលចាយឲ្យ comment គាត់អស់អញ្ចឹងក៏ខ្ញុំធ្វើជាវីដេអូចេញសម្រាប់ឆ្លើយគាត់ឲ្យគាត់យល់អញ្ចឹងណាអញ្ចឹងបងបងចាបងបងដែលគាត់ចង់បានជាមួយនឹងផលិតផលមកពីខាងខ្មែរយើងមានដូចជា brand Lacamo ឬក៏ brand ផ្សេងៗអីណាបងប្អូនគឺថាមាន stock គ្រប់មុខតែម្ដងចាតែបានខ្លះក៏ខ្លះខ្លះដែរប៉ុន្តែចូល stock នឹងឲ្យស្អាតដូចគ្នាណាចាដូចជាចា collagen ផ Lyuri Mori ហើយនឹងផ brand Labriya ចាសម្រាប់ Labriya ក៏មានដែរបងប្អូនចាឈុតមុខ Lyuri ចាឈុតមុខ MyE ហើយមានជាមួយនឹងឈុតមុខ Snow Balong ទៀតណាបងប្អូនចានេះ Snow Balong ទៅ Kinsen MyE collagen Saint Night ចា brand Philip ហើយនឹង cafe Coco Labriya ចា collagen ចំចាន់ហើយមានដូចជាចាអានៅ cafe Kala Lily នឹងជួយជាសិកាបងប្អូនចាហើយជួយបែរជាតិក៏មានដែរចាតែអ្ហ៎តែចូលសូកក្នុងឲ្យស្អាតបងប្អូនចឹងឲ្យស្អាតគឺមានរបានច្រើនខ្លាំងមែនតើអញ្ចឹងសម្រាប់បងប្អូនឯគាត់នៅខាងប្រទេសអាមេរិកចង់បានជាមួយនឹងផលិតផលមកថា brand me ចា brand ផ្សេងណៃនិយាយទៅ brand ច្រើនមកច្រើន brand ខ្លាំងមែនតើបងប្អូនឯគាត់នៅខាងអាមេរិកគឺអាចធ្វើការចាឆានមកកាន់ភេកបានណាចាគាត់បានមើលហើយចាមិនសួរទៀតទេចាឲ្យគាត់យល់អីចឹងនិយាយទៅស្ដាប់បងបងចាស្ដាប់អីចឹងណាចានីគីហ្នឹងគឺកូនប្តីខ្ញុំបងប្អូនចាប្តីខ្ញុំគាត់ពុះម៉ាយទេគាត់ពុះម៉ាយកូន2កូនគាត់មានស្រីមួយប្រុសមួយតែកូនប្រុសហ្នឹងនៅខាងរត់ផ្សេងអីចឹងណាកូនប្រុសហ្នឹងធំមកយូរមកម្ដងនិយាយទៅមួយឆ្នាំមកតែម្ដងទេបងប្អូនដោយសារតែគាត់ធ្វើការធ្វើអីចឹងណាហើយសម្រាប់នីគីគឺគាត់នៅជាមួយនឹងពួកខ្ញុំនឹងឯងហើយសម្រាប់សម្រួលមកគឺថានីគីហ្នឹងកូនប្តីខ្ញុំតែក៏ដូចកូនខ្ញុំត្រូវវិញបងប្អូនព្រោះគាត់នៅជាមួយខ្ញុំនីគីនៅមួយខ្ញុំតាំងអាយុ13ឆ្នាំមកចាថាស្គាល់គ្នាតែខ្ញុំកាមួយប្តីខ្ញុំហ្នឹងនេះគេគាត់អាយុ13ឆ្នាំអញ្ចឹងគាត់នៅរៀងក្មេងដែរអញ្ចឹងណាហើយចាយើងនៅជាមួយគ្នាចាសុខអីធម្មតាចាដូចកូនដូចចៅធម្មតាអញ្ចឹងណាបងបងខ្លះគាត់ថាយើងហ្នឹងជាប្រពន្ធទី2អីចេះចុះចុះទាំងទៅចាបងប្អូនចាលៀបលក្ខណៈថាប្រពន្ធចុងលក្ខណៈអញ្ចឹងណាខ្ញុំមិនបានទលួយប្តីគេទេចាបើខ្ញុំលួយប្តីគេមិនថាបានហៅថាខ្ញុំហ្នឹងជាប្រពន្ធចុងចាអញ្ចឹងគេថាសម្ដែងសម្បល់គឺតែប៉ុណ្ណឹងទេបងប្អូនអ្នកខ្លះក៏ថាខ្ញុំហ្នឹងជាប្រពន្ធទី2ប៉ុន្តែបានកូនស្រីអីនឹងកូនប្រុសស្រឡាញ់អាណិតខ្ញុំអីអញ្ចឹងចាខ្ញុំទទួលស្គាល់ព្រោះអីយើងមិនបានទៅក្តៅក្រហាយជាមួយគាត់យើងមិនបានទៅធ្វើបាបគាត់អីអញ្ចឹងណាបងប្អូនតោះតែយើងធ្វើបាបគាត់តើតោះតែយើងអត់ស្រឡាញ់គាត់អាហ្នឹងបានគាត់អត់ស្រឡាញ់យើងមែនទេបងប្អូនតើតែមានទៅត្រូវតែមានមកអីអញ្ចឹងណាអាណាចាំតាំងអង្គុយគេតែស្រឡាញ់មកមុខមិនកើតទេអញ្ចឹងតែមានទៅហើយគឺមានមកហើយឥឡូវមកធ្វើម្ហូបយើងនេះវិញម្ដងចាសម្រាប់នេះគេថ្ងៃហ្នឹងជប់បាយប៉ងហើយ BA បាយប៉ងហ្នឹងគឺជប់មួយរយៈសិនចាមួយថ្ងៃជប់មួយថ្ងៃបងប្អូនចាមក BA មីនេះម្ដងចាមីហលណាបងប្អូនអើយថារាល់ថ្ងៃតែប៉ុណ្ណឹងមីបាយហ្នឹងឯងគ្មានអីបដូរក្រៅពីហ្នឹងទេបងប្អូនមិនឡើងទៅដល់បកគាត់ដែរអញ្ចឹងណា
ជាទលឹមទលងគាត់គាត់ញ៉ាំតែប៉ុណ្្នឹងទេបងប្អូនហើយញ៉ាំប៉ុណ្្នឹងចូល10ថ្ងៃដល់ល្ងាចឯណោះហើយខ្ញុំនេះមកឆាណោឆាណោខ្ញុំនេះគឺដាក់ជាមួយនឹងពងមន់ហើយចំណែកចាមីនីគីនោះគេដាក់ឈីសចាអត់ចោលទេឈីសទៅបងប្អូនមិនតែឈីសគេរើសអាឈីសមួយណាដែលវាមិនសូវធាត់ទេគេមានអញ្ចឹងទៀតណាបងប្អូនចាហើយនេះពងខ្ញុំគឺថាគោះដាក់5ពងតែម្ដងបងប្អូនចារៀងច្រើនក្រាស់ក្រែលដែរអញ្ចឹងណាព្រោះអីតាណោសុទ្ធដូចរៀងបបាក់លេបអញ្ចឹងដាក់ពងរៀងច្រើនទីហើយខ្ញុំអត់ដែលញ៉ាំម្ដងបងប្អូនខ្ញុំម៉ែខ្ញុំស្លោក៏ខ្ញុំអត់ដែលញ៉ាំទេនៅស្រុកខ្មែរបើថាគាត់ស្លោបើហៅស្លោអីខ្ញុំអាណោនោះគឺខ្ញុំជៀសចោលហ្មងខ្ញុំអត់ចូលចិត្តទេហើយម្ដងស្រុកម្រេច8ឆ្នាំជាងនេះគឺខ្ញុំអត់ដែលប៉ះអាណោសំបីតែមកបៀកហ្មងនិយាយថាយើងមិនមែនមិនចេះញ៉ាំទេបងប្អូនយើងអត់ចូលចិត្តទេវាដូចវាអត់ឆ្ងាញ់ញ៉ាំទៅវាជ្រិចជ្រិចរៀងផ្អែមផ្អែមហើយវានិយាយទៅវាបបាក់នឹងទៅលេបអីចឹងណាបងប្អូនតែដល់ពេលឲ្យគេឲ្យឲ្យយើងនឹងវាស្ដាយចាមិនចង់ទុកចោលអីចឹងណាគេចឹងក៏នៅឃើញថាយកមកឆាជាមួយនឹងពងមាន់ហ្នឹងមកដែរខ្ញុំនេះក៏អញ្ចឹងដែរគាត់ហ្នឹងក៏ថាមកអាមេរិកហ្នឹង7 40ឆ្នាំហើយគាត់ហ្នឹងអត់ដែរញ៉ាំអាណោមទេទោះប៉ាគាត់ឆាក៏គាត់ញ៉ាំដែរគាត់ថាគាត់មិនដែរញ៉ាំតែបងគាត់ថាគាត់ធ្លាប់ញ៉ាំនៅស្រុកវៀតណាមក៏នៅក្មេងៗអញ្ចឹងណាតែដល់ពេលមកនេះគឺគាត់មិនដែរញ៉ាំទេហើយកំរោឃើញគេលក់ទៀតហើយទីមួយវាថ្លៃទៀតបងប្អូនជាមួយនឹងអាណោមហ្នឹងណាបងនេះគេនោះឲ្យគាត់ញ៉ាំគាត់ថាអត់ញ៉ាំទេគាត់ញ៉ាំតែពងមកហើយគាត់អត់ចេះញ៉ាំដែរហ្នឹងគាត់ដូរអាណោមញ៉ាំគាត់ក្វីក្បាលតាតគាត់ញ៉ាំតែពងហើយថាពងឆ្ងាញ់ពងឆ្ងាញ់គ្រប់បុកធ្វើអីក៏ដោយឲ្យតែពងគាត់ថាគាត់តែឆ្ងាញ់រហូតហ្នឹងឯងពេលញ៉ាំហើយនេះប្តីគាត់អ្នកលាងចានចាប្តីខ្ញុំឲ្យតែពេលចាគាត់លាងចានម្ដងឯហ្នឹងខ្ញុំថតគាត់គាត់អីណាបងប្អូនគាត់ថាកុំថតគាត់ខ្មាស់គេថាខ្មាស់គេអីប្តីលាងចានហ្នឹងទៅសារណាបងប្អូនហើយបងបងក៏ថាំងឃើញនីគីហើយនឹងប្តីខ្ញុំនេះថាស្និទ្ធស្នាលអីអញ្ចឹងអ្នកខ្លះគាត់ដឹងថានីគីហ្នឹងកូនប្តីខ្ញុំទេគាត់ច្រឡំថាអឺនីគីហ្នឹងប្អូនប្តីខ្ញុំវិញអញ្ចឹងណាបងប្អូនអញ្ចឹងញ៉ាំរួយរាល់ហើយពាក្យនោះគេទៅទុកទឹកហើយតែញ៉ាំហើយដឹងថាទៅពាក្យហ្នឹងដូចគ្នាណា